Okay. Hello everyone. I saw about to care machine and stop money and influence. Okay. Lan យើងប្រើយូរខែដែលយើងមិនសូវបានជិះអញ្ចឹងយើងត្រូវដោះចាប់គល់ទុំចឹងទៅហើយយើងដាក់ថង់រុំទៅដើម្បីការពារកុំឲ្យវាឆ្លងភ្លើងប៉ះគ្នាជាទូទៅឡានយើងអត់សូវជិះប្រាប់ខែ2ខែចេញម្ដងទៅយើងជាមួយក៏មួយសប្តាហ៍ម្ដងទៅអញ្ចឹងយើងត្រូវដោះគល់ចេញដោះចាប់គល់ចេញអញ្ចឹងណាអូខេហើយនេះជា Toyota Corolla 94អូខេឡាន MG រងថ្ងៃតែមួយយ៉ាងនេះផ្លូវពិបាកពេកអត់សូវជិះអញ្ចឹងមួយខែជិះម្ដងឬពីរដងអីទេឡាននេះជិះចិត្តគឺអញ្ចឹងយើងដើម្បីឲ្យងាយស្រួលប្រឆេះកុំឲ្យអស់គុយយើងត្រូវដោះចាប់គុយចេញអញ្ចឹងទៅអូខេហើយទុកវាខែចាំប្រឆេះក៏បញ្ហាដែរអរគុណនេះជាបទពិសោធន៍របស់ខ្ញុំស្មាត់ចែកលេខដល់បងប្អូនអរគ្នាអរគុណច្រើន